តើយើងមកមើល limit មួយទៀត limit នេះ x ខិតទៅបូកអនន្តដែរអញ្ចឹងយើងមើលយើងចូលបូកអនន្តចូលទៅយើងឃើញថាវាចូលរាងអនន្តលើអនន្តអញ្ចឹងរាងនេះអ្នកគ្នាត្រូវទាញអញ្ញត្តិណាដែលធំអញ្ចឹងអានេះយើងទាញ x មកទាញមកយើងសេមកស្មើ limit x ខិតទៅបូកអនន្តអញ្ចឹង ln យើងទុកដដែលអានេះខ្ញុំដាក់អញ្ចេះមកទាញ x កតាឲ្យដក4បូក1នៅលើ x អញ្ចឹងនៅលើ x កតាឲ្យដក2បូក3នៅលើ x អ្នកគ្រូខ្ញុំសេអត់ស្អាតទេសេដៃមួយឈានកាន់កាមេរ៉ាដៃមួយឈានទៀតសេអញ្ចឹងអានេះ x និង x នេះយើងអាចសម្រួលគ្នាអស់ហើយអ្នកគ្នាអញ្ចឹងយើងបាននេះគេ limit x ខិតទៅបូកអនន្ត ln នៃអីដក4បូក1លើ x នៅលើដក2បូក3នៅលើ x អញ្ចឹងអ្នកគ្នាដឹងហើយលេខនៅលើអ្នកគ្នាដឹងហើយលេខនៅលើអនន្តស្មើអីចាស្មើ0អញ្ចឹងអានេះអញ្ចឹងមានន័យថានេះយើងជួសមកយើងបាន ln ដក4បូក0នៅលើដក2បូក0អញ្ចឹងមានន័យថា ln ដកស្រួលគ្នាអស់4ចែក2សល់អីសល់ ln 2ចម្លើយវាគឺប៉ុណ្ណឹងអ្នកគ្នា។